ែនេះគឺនៅក្បាលខ្នងច្បារអំពៅបាទហើយយើងឃើញមានអាកាសនៅក្រៅខ្នងរបស់ខ្ញុំពីនេះហើយបាទហើយពេលនេះគឺយើងពីអ្នកបានមកដល់ហើយគឺជាអាហារដ្ឋានថ្មីមួយទៀតហើយនៅសប្តាហ៍នេះដែលមានឈ្មោះថាសំភោគបុប្ផា881បាទបាទហើយចង់ដឹងថានៅក្នុងហាងសំភោគបុប្ផា881មានម្ហូបឈ្ងុយឆ្ងាញ់ដែលធ្វើដោយចុងភៅដែលមានស្នាអីចំណានបែបណាបាទយើងចូលពីអ្នកទីនាំអារម្មណ៍ពួកបងប្អូនទៅភ្លក់ជាមួយយើងខ្ញុំទាំងពីរអ្នកនៅខាងក្នុងទាំងអស់គ្នាតោះតោះ let's go ចំពោះការធ្វើដំណើរមានភាពងាយស្រួលអាស័យដ្ឋានហាងសំភោគបុប្ផា881លោកអ្នកគ្រាន់តែធ្វើដំណើរចាក់ចេញពីការ៉ាសាំងសូពេមិចក្បាលថ្នល់ហើយធ្វើដំណើរឆ្ពោះទៅស្ពានព្រះមុនីវង្សធ្វើដំណើរទៅត្រង់តែបន្តិចនោះលោកអ្នកនឹងបានឃើញហាងសំភោគបុប្ផា881ដែលស្ថិតនៅខាងស្ដាំដៃឬតាក់ទងតាមលេខទូរស័ព្ទដែលមាននៅលើកញ្ចក់ទូរទស្សន៍សួស្តីបាទជំរាបសួរបាទបាទសួស្តីបងធម្មការបាទសួរធ្វើបទសភាបន្តិចបាទជំរាបសួរបងស្រីឈ្មោះណាឈ្មោះបងមុំเนาะបាទចុះខាងនេះបាទនឹងបងប្រុសឬបងប្រុសនេះឈ្មោះណាឈ្មោះសោះបាទអូនប្រុសសោះនឹងបងសោះបាទបាទតើបងស្រីនឹងបងស្រីមុំនឹងបងប្រុសសោះមានទូរទស្សន៍នៅក្នុងខាងនេះដែរបាទខាងចុងភៅបងចុងភៅเนาะចុះនេះចង់ភៅខាងឆាបងចង់ភៅខាងញោមបាទកាលមើលឯកឋានក៏ពាក់ក៏យើងនឹងចង់ភៅដែរដើម្បីការពារកុំឲ្យឆ្លងទៀតឆ្នាំអីម្ដងពេលឥឡូវអស់ខ្ញុំ2ឆ្នាំហើយចង់ភៅនឹង2ឆ្នាំហើយចាបាទសោះខាងបងប្រុសសុកវិញ6ឆ្នាំ6ឆ្នាំអូបាទឥឡូវចង់សុំទៀតចង់និយាយថាសំហាងសកលសកលបងថា381បើពីបាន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 ហើយតើខ្លួនអូន24ម៉ោង24ម៉ោងចាអូនចាំវាពេលសម្រាប់អីចឹងអមមានខ្លះបដូរគ្នាអូនបដូរនេះហ៎អញ្ចឹងបុគ្គលិកនោះមានប្រហែលអ្នកដែរអឺបុគ្គលិកខាងរត់តុក30នាក់30នាក់ចាចាំបាញ់ចែកជាមួយទៅ3វេនណាខ្វះនេះ3វេន3វេនអូ3វេនអូសរុបសេចក្តីមកគឺហាងបើគាត់អត់មានពាក្យបិទទ្វារហើយអញ្ចឹងអាហារនេះក៏មិនអស់ចំណាយលុយធ្វើលំងដែរក៏បើករហូតទៅបាទចាចាបើតើពេលដែលបងបើក24ម៉ោងឬ24ម៉ោងចានៅពេលវេលាណាដែលដាច់ជាងគេពេលយប់យប់ពេលជុំបាទគឺជុំដាច់ប្រភេទវាមកហូបហើយក៏អ្នកគាត់មកខ្លែមកឲ្យជុំជុំមកហូបសុខអ្នកខ្លះលក្ខណៈគឺថាញ៉ាំសុខញ៉ាំអីចឹងទៅបាទពេលយប់គឺច្រឡប់ហើយម៉ោងម៉ានដែរបងអឺត្រឹម2ម៉ោង6ម៉ោង7ទៅមនុស្សច្រើនហ្នឹងហើយពាក់កណ្ដាលយប់ព្រះត្រៀតហ្នឹងគេថាម៉ោង2ចឹងក៏មានមនុស្សមក3ម៉ោងទៀតចឹងទៅភ្លឺរហូតហ្មងណាអូនបាទហ្នឹងហើយជាប្រសិនថ្ងៃអាទិត្យគឺសម្បូរមនុស្សហ្មងអូខាងក៏ត្រឡប់លក់ទៅភ្លឺចឹងពេលបងប្អូនយើងដើរលេងយប់លំអីគឺមកហូបនៅហ្នឹងហើយអូខ្ញុំទៅដឹងដែរស្រួលហើយខ្ញុំមក1 2 3យប់ខ្ញុំហូបនៅដែរចាំមកឥឡូវចង់សួរទៀតថាពេលខាងបងប្អូនលក់អីខ្លះមានគុយទាវមានបាយស្រូបមានបាយឆាមានអីឲ្យតកត់កំងមកហូបអីក៏ចេញដែរអូនបាទចុះគឺភេទជ្ជៈភេទជ្ជៈមានក្រូចមានអាហាសិនទឹកខ្វេអីហ្នឹងធម្មតាចាចាចាមានចុះឥឡូវសង្ឃសួរបងវិញចោតាំងផឹកតាំងថ្ងៃតាំងល្ងាចសរុបហូបមកមានបានមកច្រើនមុខច្រើនអូនមានសុបសុបគ្រប់មុខសុបប៉ែសុបទាសុបចាសំភោគបបានេះមានហូបកំងអត់បងមានតែអូនមានមានចប់ទៀតគឺអត់ឲ្យខ្វះចិត្តហ្នឹងនិយាយតែចូលដល់ក្នុងនេះគឺជាប់តែម្ដងចាមានទាំងអស់អូនទីទៀតយើងបានភ្លក់រសជាតិរបស់គ្នាតាមនៅក្នុងហាងសំភោគបបា881មានជារសឆ្ងាញ់បែបណាតែមកភ្លក់ជាមួយយើងខ្ញុំចឹងតែ2នាក់បាទបាទតែ2នាក់ដល់ទៅយើងទៀតចុះសំភោគបបានោះមានប្រហែលសាខាហើយម្ដងពេលមាន2សាខា2សាខាមួយទៀតបងនៅខាងទឹកខ្មៅមួយទៀតទល់មុខសាលាខេត្តទឹកខ្មៅមួយទៀតអូទឹកខ្មៅចុះខាងទឹកខ្មៅបង24ម៉ោងដែរទេមានអីបង24ម៉ោងនេះនេះចាចាំឲ្យខ្ញុំដាក់តាមខេត្តដែលមានគ្រប់ហ្មងស្រួលហ៎បាទបាទហើយបងប្អូនសញ្ញាទាំងអស់ដែលកំពុងតែទស្សនាកម្មវិធីតោះឆ្ងាញ់ជាមួយនឹងលីយ៉ងណា24ម៉ោងហាងសំភោគបផា881 881ស្រួលចាំហ្នឹងណាលេខ881កន្លែងមកឃើញហើយនៅចិត្តស្ពានក្បាលខ្នល់យើងនេះបាទបាទហ្នឹងហើយចឹង24ម៉ោងមកពេលណាក៏បានដែរ5ភ្លឺក៏បានដែរ4ភ្លឺក៏បានដែរចង់ញ៉ាំអីក៏បានទាំងអស់បាទឥឡូវតោះចង់ដឹងថាហាងសំភោគមានរសជាតិឆ្ងាញ់បែបណាហ្នឹងហើយយើងរសជាតិឆ្ងាញ់បែបណាទាំងអស់គ្នាតោះបាទបាទសូមស្វាគមន៍មកកាន់វគ្គទី3នៃកម្មវិធីតោះឆ្ងាញ់ជាមួយលីយ៉ងហើយនៅក្នុងវគ្គទី3នេះគឺជាវគ្គភ្លក់មុខម្ហូបដ៏ឈ្ងុយឆ្ងាញ់ប្រចាំហាងសំភោគបុប្ផា881បាទឥឡូវនេះគឺមុខម្ហូបបានធ្វើរួចជាស្រេចហើយនៅលើតុនៅមុខយើងខ្ញុំទាំង2នាក់បាទជារួមជាមួយនឹងចុងភៅដ៏ចំណាន2នាក់ផងដែរបាទនៅចុងភៅថ្ងៃនេះចូលរួមភ្លក់របស់ខ្ញុំចុងភៅមានជំនាញប្រចាំផងដែរបងបាទអីជួយអញ្ចឹងតែទៅភ្លក់ទៅ2នាក់បានអើភ្លក់នេះមកមុខខ្ញុំបាទនេះបងស្រីបាទអូប្រុសនឹងតាមប្រហូបនេះជាមួយដែរមីមកបងឆាសាច់ជូរ
បាទអូមីដែលផលិតពីផ្លែល្ពៅយកមកឆាជាមួយនឹងសុបសុបហ្នឹងបាទល្ពៅសុបសុបធម្មជាតិ 100% បាទបាទគាត់តម្លៃវាប្រហែល13,000 13,000គ្រឿងផ្សំវាមានអីខ្លះនៅក្នុងហ្នឹងផ្សំដល់មួយហ្នឹងកងជេងស្កមជេងរេងចងចងបាទអ៊ីវអ៊ីវបាទចុងឲ្យបន្លែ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 ខាត់ណាបាទណាបាទខាត់ណាឲ្យរត់ក្រោតតាតែប៉ុណ្្នឹងប៉ុណ្្នឹងឯងចង់សួរបញ្ជាក់ទៀតកាក់ទៅតែនឹងមីល្ពៅមីល្ពៅនោះគឺយើងទិញមកពីណាដែរគាត់ធ្វើខ្លួនឯងមកតែបើធ្វើខ្លួនឯងមកធម្មជាតិប៉ុតប៉ុតប៉ុតមកមួយថ្ងៃហ្មងបាទអូអញ្ចឹងនេះយើងទិញផ្លែល្ពៅពីផ្សារមកយើងមកធ្វើនៅវិញ្ញាណនោះតតែម្ដងបាទអូល្អមែនទេបងគួរតែជួយគាំទ្រដល់ផលិតផលផ្លែល្ពៅខ្មែរយើងបាទតែជាកាត់កោបតាមផលបានច្រើនណាហើយអត់មានទីផ្សារនោះចឹងយើងអាចបកែច្នៃជាពីរទៀតបានអូបាទកែច្នៃច្រើនច្រើនលក់សោតបងឆ្ងាញ់មានសម្ពោបុផាបើកលោកមិនមកទេមែនអត់បងណាចាចាចុះចំការចំណាយពេលវេលាធ្វើយូរអត់យូរមក2នាទីបាន2នាទីចឹងគាត់ខ្ញុំផាមកកំងនេះមកដល់ពេលមកអាចចឹងមកសំខាន់អូនសំខាន់ណាស់តាគេទៅមិនជាមកខាងណាទៅមកខ្ញុំញ៉ាំតិចទៅព្រះបាទបានមកហុយហុយនេះហុយហុយសុបបានបាទឈ្មោះណាស៊ុបហ្នឹងបាទស៊ុបគោស៊ុបគោចាតែនៅកន្លែងខ្ញុំមានស៊ុបគ្រប់ប្រភេទបាទតុងស៊ុបប៉ាស៊ុបទាស៊ុបអីក៏មានដែរចុះបងនេះគេដាក់ចូលហ្នឹងមែនទេបងចាចាចាស៊ុបហ្នឹងណាគេដាក់ធ្វើនេះខាងអូននេះដែរអូននេះធ្វើតែឆ្ងាញ់ទៀតណាចាចេះគួរចូលចឹងបាទយកតាមបាទឡើងមើលបាទនៅគ្រឿងផ្សំឲ្យសុំឲ្យសក់បាទទីបងទីមិនសក់មានអីខ្លះហ្នឹងបាទខាងអោបាទស្បែកទឿស្បែកទឿស្បែកទឿបាទហ្នឹងហើយទួនទួនហើយអឺនេះបាទនេះស្បែកកោចាហើយមានម្អមតិចម្អមទៅហើយជីក្រហមយើងនេះជីក្រហមជីក្រហមបាទជីក្រហមអឺជីនាងវងណាជីក្រហមមកជីនាងវងណាបាទបាទដល់តាមម្អមណាបាទមកនេះវិញមកនេះវិញបាទបាទហ្នឹងហើយបឹកបងនិយាយទាំងសុបនេះមួយឆ្នាំតម្លៃប្រហែលដែរបាទតម្លៃ36,000មកតម្លៃ36,000អ่ะចាបាទអាចយកទៀតបងបងក៏អាចយកទៀតពុកសាច់ពងទាសាច់សាច់គោពងមាន់ដល់មកនេះគោចំពោះមីវិញគឺយើងយកមីល្ពៅចាចាមីល្ពៅចាំនៅក្នុងហាងហ្នឹងគេចង់ញ៉ាំមីជាមួយសុបគឺមីល្ពៅមីល្ពៅតោះគេមីល្ពៅ70%ហើយគេជិតពីមីទៀតហ្នឹងធម្មជាតិប៉ុតប៉ុតចប់កម្មនេះបងខ្ញុំសប្បាយផងយកទៅចែកក្រុមគ្រួសារខ្ញុំភ្លុកមើលមានគេទៀតអូនេះមីនៅហ្នឹងហ្នឹងបាទដងតាវមិញបាទដាក់ចូលមកបាទមីល្ពៅបាទអូនមីល្ពៅហ៎លឹបផ្លែល្ពៅផ្លែជាសរសៃមីដល់ទំនងតែម្ដងនេះចំពោះសុបវិញការពេលចំណាយពេលវេលាដែលយើងចំអិនយូរពេលនេះយូរអត់សុបថាសុបហ្មងផ្លែទេបងញ៉ាំបានទេប៉ណ្ណឹងបានហ្មងបានទេបានហើយមកអូនយូរហើយបាទមកអញយូរបានទេបងមិនមកមកផ្លែមកបងឯងទៅឲ្យបកាយទេបើឲ្យខាងបងអូនទៅគេដួលអស់ហ្នឹងគឺយូរមិនបាទណាអាមកដល់ក៏យូរមកលោកដែរអត់បងមុំអូឆ្ងាញ់ណាស់បាទទៅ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 មកឈមងរសជាតិហ្នឹងអើយ៉ាងណាអូនេះទៅចាប់ចង្កឹះហីគាត់រត់ទៅវិញយើងចាប់ចង្កឹះក៏បានដែរចាំដូចលោកថាយើងបាទគាត់ឆ្ងាញ់បើហាងគាត់ហូបមិនឆ្ងាញ់មិនមែនបើ24ម៉ោងទេបាទហើយតម្លៃសមរម្យទៀតបាទបើខ្ញុំភ្លក់តិចមើលកំពៀនដាក់គ្នាមកជួយហ្នឹងអូអូចាំគាំទ្រមែនទែនមីល្ពៅនេះបាទបាទសុំដុំនេះសិនជួយគេមកខាត់ណាសាច់គោចៀនដើមខាត់ណាមកសាច់គោចៀនដើមខាត់ណាមួយចានតម្លៃប្រហែលតម្លៃមកជិះ19,000មួយតម្លៃមួយចាន19,000ណោះបាទបាទឯចានគាត់ធំធំហ្នឹងចុះមានខាណាសតទៅនេះប្រហែលបាទខាណាឯតែកោចុះទឹកនេះទឹកស្រោចទៅលើទឹកទៀតទឹកបីបងអត់ទៅកុំទឹកទៅលោកទឹកគ្រឿងនេះទឹកគ្រឿងគ្រឿងហ្នឹងមានទឹកកំប៉ុស្តស្ករជាងចាំយើងតែចាំហ្នឹងបិញតែមិនហត់ចានយើងញ៉ាំដែរញ៉ាំវិញបាទដាក់មកយើងឯកាទីយើងសាច់កូនយើងមិនជៀនអត់ទេបងយើងប្រឡាក់គ្រឿងនេះហើយយើងជៀនជៀនតែយើងថាយើងជៀនអត់ឆ្អិនអស់មែនគេជៀនតែម្ដងម៉មម៉មអញ្ចឹងគាត់ថាអត់សូវមានជៀនបាទតែយើងមានកម្លាំង
បាទចាំមកដាក់ទៅវាឆ្ងាញ់របស់គាត់មកចាំមកហូបទី4នេះមានឈ្ងុយដែរអឺគ្រឿងសមុទ្របុកគ្រឿងសមុទ្របុកចាវាដាក់ក្នុងអ្នកបុកដែរបងអ្នកបុកអូបងមកកាយបុកមកអើយមានគ្រឿងផ្សំឲ្យខ្លះហើយបន្លែមានអីខ្លះក្នុងអឺបន្លែវាមានជីខ្ទីការ៉ុតស្វាយហើយនឹងខ្ទឹមបង់នឹងដាក់ក្នុងនេះអូនបាទបាទបងហើយហើយបុកគ្រឿងវារួយទៅលើទៀតបងចុះអាហ្នឹងជីបន្ទួយអូនໃສ່គ្រឿងផ្សំវាខ្ញុំប្រើវិជិញបន្តិចអត់សមកាព្រាហើយនឹងកាពិមួយវែកគប់ហើយនឹងអឺទឹកម្ទេសមួយវែកគប់ទឹកស្រីឆ្នាំមួយវែកគប់បាទអត់រីវត្តខ្លះមកទៀតទៅមានដូចជាបាទចំពោះគ្រឿងសមុទ្រសំជាទៀតមានគេខ្លះបងគ្រឿងសមុទ្រមានមឹកមានបង្គាមានងាវងាវអស់ហ្នឹងគ្រឿងសមុទ្រយកដាក់ទាំងអស់ហ្មងចាអស់ហើយពេលផ្ទះខ្លួនឯងចាប់ខ្លួនឯងពេញចិត្តអីហ្មងបាទដូចឯងខ្លួនឯងឲ្យញ៉ាំបាទគេទៀតតាមយើងញ៉ាំតាមក្រោយហើយខ្ញុំសត្វតារបបបាទបាទអូលោកខាងខាងមិនចោលដាក់ដៃមកបងមុំខ្ញុំបកកែបុកហ្នឹងហ៎អូយបងបងបុកអាហារសមុទ្របងឆ្ងាញ់ប៉ុណ្ណឹងបើសិនជាបងបុកអីផ្សេងនឹងឆ្ងាញ់យ៉ាងណាទេបាទបុកនៅឆ្អើមួយស្វាយមួយអីប៉ុណ្ណឹងបងចាចាចាមើលគេចេញ3មុខគាត់ចេញបានតែមួយគឺជំនាញខាងបុកតែម្ដងបាទមួយទៀតហ្នឹងជក់បត់របស់បងស្នាដៃបងខ្ញុំមកហាងក្រោយខ្ញុំសួររកសួរបងមកណាចាចាបាទអីបងបុកឲ្យម្ចាស់នឹងដែរចាគេចាប់ជាប់ទៅវិញគេចាប់ជាប់ទៅហ្នឹងបាទតែខ្ញុំបន្តបញ្ចុះបានជួបបងគឺថាមកហូបនៅក្នុងហាងបងគឺឆ្ងាញ់ទាំងអស់តែម្ដងប៉ុន្តែយើងខ្ញុំទៅពីនេះមកពីកម្មវិធីតោះខែជាមួយលីយ៉ងបាទក៏មានរបបពិសេសមួយជូនទៅខាងបងទៅពីនេះដែរគឺយើងទៅពីនេះមានបាទសូត្រពិសេសបាទគឺវាបានបញ្ជាក់ថាមកអាហារនៅក្នុងហាងបងគឺពិតជាមានជាតិឆ្ងាញ់និងប្រកបទៅដោយអនាម័យផងដែរបាទហើយចំពោះបានសារនេះគឺយើងខ្ញុំទៅពីនេះបកគោលជូននៅមុខម្ហូបមួយនេះដែលមានឈ្មោះថាគ្រឿងសមុទ្របុកបាទបុករសាដៃបងបងគុណភាពរបស់ម្ហូបស្រស់ថ្មីនិងមានគុណភាពចំអិនយ៉ាងយកចិត្តទុកដាក់គ្រប់ចានរសជាតិម្ហូបរសជាតិដែលជារបស់ខ្លួនឯងអនាម័យម្ហូបនិងសម្ភារៈឧបករណ៍ទៅទៅពីទូទៅនៅក្នុងហាងល្អសេវាកម្មការយកចិត្តទុកដាក់របស់បុគ្គលិករហ័សរហួនការតុបតែងហាងបរិយាកាសទាំងក្នុងនិងខាងក្រៅហាងល្អមានភាពងាយស្រួលក្នុងការធ្វើដំណើរគុណបានទៅដល់បងបងទៅដល់បានទៅបានបានចំណាយពេលវេលាដ៏មានតម្លៃដែលគាត់ចង់ធ្វើកំពុងតែរវល់ធ្វើការងារបាទវាពោធិ៍គាត់មកធ្វើបទសម្ភាសន៍បាទអរគុណច្រើនតែបានអនុញ្ញាតឲ្យខ្ញុំទៅពីអ្នកជាពិធីករក្នុងកម្មវិធីតោះឆ្ងាញ់ជាមួយលីយ៉ងធ្វើបទសម្ភាសន៍ជាមួយបងនៅដល់ទីតាំងខាងរបស់ស្អាតដល់ក្រុមការងារយើងខ្ញុំថតកម្មវិធីតោះឆ្ងាញ់ជាមួយលីយ៉ងបាទហើយនៅពេលនេះយើងខ្ញុំទៅពីអ្នកក៏សូមឲ្យបាទបងមុំក៏ដូចជាបាទបងប្រុសសុខបង្ហាញពីអារម្មណ៍ជូនដល់ពុកម៉ែបងប្អូនយើងដែលកំពុងតាមដានទស្សនាពីកម្មវិធីលីយ៉ុងផងដែរបាទសូមស្ដាំផ្ញើបងប្អូនទាំងអស់ដែលគាត់អត់បានញ៉ាំនៅហាងខ្ញុំឯហ្នឹងណាសូមឲ្យគាត់ជួយត្រង់តើបានច្រើនជាងនឹងឲ្យហាងខ្ញុំមានភាពកាន់តែច្រើនលោកខ្ញុំឆ្ងាញ់ខ្លាំងបងបាទបងយ៉ាងតតនេះទៀតមែនទេបងបងជួយកាន់តែច្រើនបងកាន់តែរវល់បុកបងអត់ខាត់ទេអត់ខាត់ទេបងខាត់ទេបងឲ្យតែហាងដាច់ឲ្យមានភាពបុកអត់ដាច់ដៃក៏បានទេបងចាយណាបងប្អូនកុំភ្លេចមកបងបបផា381ដែលមានលេខទូរស័ព្ទបងការលេខទូរស័ព្ទផង0127105បាទ012ញោម012271705បាទចុះខាងហាងបងមានការវិខ្ចប់ជូនពុកម៉ែបងប្អូននេះបើសិនជាគាត់មានមានបាទចាមានជូនទៅបានតែគ្រូគាត់ពេញបងអញ្ចឹងយកពួកកណាត់អីមកនឹងអូចារៀបចំរៀបចំមានបងចាទទួលសំអាងកាត់ចំណងដៃអីក៏បងណាសរសើរខាងខាងនោះដែរមែនទេបងចាចាយើងខ្ញុំទៅពីនេះពីកម្មវិធីតោះឆ្ងាញ់មួយយងក៏មកផ្លេចដល់អ្នកអបអរកម្មវិធីធំផងដែរបាទគឺទឹកវិសាបរិសុទ្ធលីយ៉ងបរិសុទ្ធក្រុមខ្លាសម្រាប់មនុស្សសម័យថ្មីខ្ញុំមកសូមអរគុណដល់ក្រុមក្របឌីអសាយឌីអសាយគឺជាក្រុមក្របដែលគ្មានជាស្គាល់បណ្ដឹងខ្ចោលមកហើយជាឆ្អឹងធ្វើតាំងដែរឌីអសាយជាជាអង្គការបាទហើយបើសិនជាពុកម៉ែបងប្អូនបាទចង់សំស្ដាយនៅមុខប្រហុសរបស់ឆ្ងាញ់ចង់ខាងពុកម៉ែបងប្អូនអាចតំណាងតាមលេខទូរស័ព្ទនៅលើកញ្ចក់ទទួលពេលនោះក្រុមការងារតោះឆ្ងាញ់ជាមួយលីយ៉ងខ្ញុំនឹងធ្វើការចុះទៅថតត
ាត់ដល់ទីតាំងហាងពុកម៉ែបងប្អូនតែម្ដងថាហាងនៅដូចជាក្រុងភ្នំពេញឬក៏នៅតាមបណ្ដាខេត្តនានានោះទេបាទពេលនេះពីកម្មវិធីតោះឆ្ងាញ់ជាមួយលោកយ៉ងប៉ាមកដល់ទីបញ្ចប់ហើយបាទហើយសូមជូនអរគុណណាចូលរួមរកតារាចរដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរក្នុងប្រទេសកម្ពុជាហើយក៏សូមអរគុណដល់សំតិទីបាទសូមអរគុណសូមជម្រាបលាបាយបាយជួបគ្នាបាទសំតិទី